ថាសូមកថាបង្គំចំពោះព្រះវិយោគសាលាបតិកៈបឋមអរគុណសូមព្រះព្រះបានចំពោះបុត្រជាវិយោគរងនៃបតិកៈសាលាបតិកៈតាមតែបានសិទ្ធិខាងលើមកទេសាលាតែឆ្នាំនេះគឺបកលទៅឲ្យប្រគំសុខជឿនណាហើយហើយឡើយខ្ញុំកំណាសូមធ្វើការអានបទបញ្ជាទៅក្នុងរបបសាលាបតិកៈរបស់យើងព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្របទបញ្ជាទៅក្នុងសាលាបតិកៈបឋមសិក្សាកញ្ញាខេតរាំទូត្រាធំក្នុងនំចំពោះទី1បទបញ្ញត្តិទូទៅតាមខ្លួនយើងដែរប្រការទីសមណសត្រពំត្រូវចូលរៀនហើយបានតំពេលវេលាសត្រពំគាត់ត្រូវសូត្រធម៌រៀនរាល់ពេលចូលរៀននឹងពេលចេញពីរៀនត្រូវបានឆ្លងនៅពេលលោកគ្រូជាព្រះសង្ឃចូលថ្នាក់ឬនៅពេលគណៈគ្រប់គ្រងជាព្រះសង្ឃចូលដល់ថ្នាក់ណាចូលមានអនុគ្រោះគ្រប់គ្រាន់ជាការគោរពណាប្រការទី1សមណសត្វទាំងអស់ត្រូវស្ដាប់គ្រូលោកគ្រូបញ្ចូលដល់ដូចចិត្តប្រកាសនិងត្រូវគោរពលោកគ្រូជាលោកគ្រូអ្នកគ្រូទាំងពីរទេប្រការទី2ដល់លោកគ្រូត្រូវប្រាប់គ្រូប្រការទី1សមណសត្វប្រំមិនអាចទៅឆ្ងាយពីបរិវេណសាលាមានបានដល់ទៅមកសម្ដែងក្នុងមកសិក្សាមិនអាចទៅដល់គូពីមកសាលាបានហើយនឹងចេញពីថ្នាក់រៀនតាមអនុម័តរបស់សាលាការសិក្សា